បានផ្សព្វផ្សាយព័ត៌មាននៃប្រទេសរុស្ស៊ីអះអង្ខាប្រទេសតូចមួយជាប់នឹងអ៊ុយក្រែនដឹកធ្លាក់ក្នុងសង្គ្រាមឆាប់ឆាប់នេះហើយបណ្ដាញផ្សព្វផ្សាយព័ត៌មានរបស់រដ្ឋនៃប្រទេសរុស្ស៊ី RT បានធ្វើសេចក្ដីរាយការណ៍ដោយច្រង់ប្រភពព័ត៌មានជាជ្រើននេះរដ្ឋាភិបាលវិមានកំពុងនឹងប្រភពជាជ្រើនទៀតរបស់ក្រសួងកាភិជ្ជៈរបស់ប្រទេសរុស្ស៊ីដោយបានបញ្ជាក់ថាគណៈនេះសង្គ្រាម រុស្ស៊ីនិងអ៊ុយក្រែនកំពុងតៃស្ទុះខ្លាំងក្លាបំផុតហើយនៅប្រមាណសម្រាធិតនេះប្រទេសមួយដែលជាប់នឹងអ៊ុយក្រែនគឺប៊ូដាវីអាចនឹងធ្លាក់ក្នុងភ្លក់ភ្លើងសង្គ្រាមប្រភពនៃសារព័ត៌មាន RT បានបញ្ជាក់ទៀតថាប្រទេសនៅអរ៉បខាងកើតមួយនេះទំនងជាពម្រុយទីអាចនឹងធ្លាក់ចោលក្នុងការវិបទំន្រៀនក្នុងការដណ្ដើមរវាង អ៊ុយក្រែននិងរុស្ស៊ីព្រោះនៅពេលនេះអ៊ុយក្រែនមានផែនការចង់វាយកទឹកដីនៃតំបន់ត្រង់នីត្រីដែលកាន់កាប់ដោយប្រជាជនបូដេវីបំបាយទឹកដីនេះចេញពីរដ្ឋវិបាលបូដេវីហើយទៅនៅក្រោមរុស្ស៊ីជាមួយនឹងការជួយបំបាយដោយរុស្ស៊ីកាលពីទសវត្ស1990សាធារណរដ្ឋ បុដាវីដែលបច្ចុប្បន្នជាប្រទេសមួយស្ថិតនៅក្របឆ័ត្ររបស់អង្គការសហប្រជាជាតិក្រុយ២ប្រទេសនេះបំបីខ្លួនចេញពីសាភៀបស៊ីវិតក្នុងឆ្នាំ1991តែដែនដីត្រងនីត្រីដែលភ្លៀមភ្លៀមស្ថិតនៅក្នុងដែនអធិបតេយ្យរបស់បុដាវីក៏ទីបំផត់ត្រូវបានពួកឧទាមរបស់តំបន់នេះធ្វើការបំបីរាត់ទៅជិតក្រមអធិបតេយ្យភាពរបស់រុស្ស៊ីដែនរុស្ស៊ីជាអ្នក រុញឲ្យក្រុមបំបែករដ្ឋនោះបដាក់ខ្លួនចេញពីរដ្ឋាភិបាលមូដេវីបច្ចុប្បន្ននេះឥឡូវនេះចុងក្រិចនេះប្រព័ន្ធផ្សព្វផ្សាយរបស់រុស្ស៊ីអះអាងថាអ៊ុយក្រែនដូចជាចង់វេយប្រហារចូលទៅត្រងនីត្រីនេះដើម្បីវេយកាន់កាប់ហើយបើដូចនេះវាត្រូវតែរុស្ស៊ីឆ្លើយតបក្នុងការវេយការពីត្រងនីត្រីប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយរបស់រុស្ស៊ី បៃតងជាបង្ហើបបិដងថាបូដាវីជាប្រទេសអឺរ៉ុបកណ្ដាលដទលមួយនេះពិតណាស់បើត្រង់ដីត្រីធ្លាក់ក្នុងភ្នុកភ្លើងសង្គ្រាមជាមួយនឹងអ៊ុយក្រែនគឺពិតណាស់បូដាវីក៏នឹងធ្លាក់ក្នុងភពភ្នឹងសង្គ្រាមផងដែរប្រហែលថ្ងៃចុងក្រោយនេះមានការប្រទូសពាកសម្ដីគ្នារវាងរដ្ឋាភិបាលនេះប្រទេសអ៊ុយក្រែននិងទីក្រុងមូស្គូដែលថារុស្ស៊ីមានផែនការវាយយកប្រទេសបូដាវី ឲ្យនៅចំណុះរបស់ខ្លួននៅពេលណាដារូស៊ីត្រូវបង្ខំចិត្តវាយយកទឹកដីមួយនេះជាមួយនឹងការមានះឲ្យបានទូបីជាទឹកដីតូចមួយនៅអរ៉ុបខាងកើតនេះជារដ្ឋអធិបតេយ្យចំណុះអង្គការសាប្រជាធិបតេយ្យក្រៅនោះប៉ុន្តែរុស៊ីមានផែនការយកទឹកដីនេះនៅក្នុងដែនអធិបតេយ្យនៃសហព័ន្ធរុស៊ីគឺរុស៊ី យ៉ាងបង្ហាញតពីអនុត្រភិរបស់ខ្លួនខ្លាំងហើយវាងេកបំផុតដោយសារតែតំបន់ត្រង់ឌីត្រីវាខ្លាយទីជាទឹកដីរបស់រុស្ស៊ីទៅហើយនេះកាលពីថ្ងៃទី23កុម្ភៈឆ្នាំ2023នេះក្រសួងកាពីជារុស្ស៊ីបានបញ្ជាក់នៅលើទេលីក្រាមរបស់ខ្លួនដែលបាននិយាយថាដំណាក់កាលដែលរុស្ស៊ីពេញលុកនោះគឺពិតប្រកបណាស់គឺរុស្ស៊ីត្រូវវាយចាញ់ ពីត្រង់នីត្រីហើយសមត្ថានៅវាចូលបូដេវីតែម្ដងដោយមិនធួរការវាប្រហារចូលទឹកដីអ៊ុយក្រែននោះទីព្រោះពេលនេះអ៊ុយក្រែនជាអ្នកផ្ដើមចង់បង្កើតសង្គ្រាមនៅលើទឹកដីត្រង់នីត្រីហើយនាំឲ្យរុស្ស៊ី ត្រូវតែបង្កើនការវិប្រយុទ្ធឬក៏វិរាំងខ្ទប់ឬក៏ការពីទឹកដីត្រង់នីត្រីហើយឈពោះទៅព្រដែនដីនេះប្រទេសប៊ូលីវីទាំងអស់ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមហ្សេឡេស្គីបានថ្លែងប្រាប់ទៅពួកប្រចាំប្រទេសថាលោកនឹងការពីប៊ូលីវីមិនឲ្យធ្លាក់ក្នុងការវាយកបានដោយកងទ័ពរុស្ស៊ីនោះទេ។លោកហ្សេឡេស្គីថ្លែងសច្ចាថាការពីដាច់ខាត ប្រទេសតតមួយនេះហើយអ៊ុយក្រែននឹងមិនយកប្រទេសនេះជាដែនដីរបស់ខ្លួននោះទេ។ព្រោះប្រទេសនេះជារដ្ឋអធិបតេយ្យរបស់អង្គការសហប្រជាជាតិទៅហើយអ៊ុយក្រែនត្រូវការការពារដែនដីតូចមួយនេះការដែលប្រទេសនេះត្រដីអ៊ុយក្រែន Volodymyry Zelensky ថ្លែងដូចនេះគឺជាការឆ្លើយតបចំពោះរដ្ឋមន្ត្រីការបរទេសរុស្ស៊ី Sergey Laros ពលវិធា Volodyi ក៏អ agnn ខ្លៃទីជាសមរម្យរូបមួយផងដែរបើបូរេវីខ្លៃទីជាកន្លែងស្ទុកស្ទុបនីការប្រមូលផ្ដុំអាវុធទាំងឡាយរបស់ពួកប្រចាំរាជទេសមកឲ្យអ៊ុយក្រែននោះលោកសិហីឡារុសចោតដូចនេះថាបូរេវីលែងស័កសងជារដ្ឋ អំពីក្តៅហើយនៅពេលនេះបូដេវីមានភាពលំអៀងទៅរកប្រទេសអ៊ុយក្រែនហើយចាំបាច់រុស្ស៊ីត្រូវតែធ្វើការទូតជាមួយដែនដីតូចមួយនេះក្នុងការវាយកទឹកដីនេះត្រឡប់មកវិញប្រធានាធិបតីបូដេវីចំក្រោយនេះបានប្រាប់ទៅសាភៀបអរ៉ុប ប្រាប់ទៅប្រទេសផ្សេងៗទីដែលស្រឡាញ់យុទ្ធិធរនិងសន្តិភាពត្រូវជួយការពីបុរេវីហើយត្រូវបញ្ជាក់ថាបុរេវីមិនមែនជារដ្ឋចំណុះដោយសម្័យសាភៀបសុវិតធិទនូទីប្រទីនីត្រដីស្ត្រីនៃព្រះទីបុរេវីម៉ាយាសាឌូបានបញ្ជាក់ទៀតថាបុរេវី ពលមិត្តភាពក្នុងការការពីខ្លួនបើសិនបើមានការឈ្លានពានពីរុស្ស៊ីនោះទីប៉ុន្តែបូរវីស្នើសុំប្រទេសទាំងអស់ដែលមានលទ្ធភាពជួយបូរវីមិនត្រូវបដភេកមើលការឈ្លានពានរបស់រុស្ស៊ីនោះទីកាលពីថ្មីៗនេះអគ្គលេខាធិការរងម្នាក់របស់អង្គការយូទិនាណាតូដែលបានទៅធ្វើទស្សនកិច្ចនៅអារ៉ាប់ខាងកើតបានទៀងអារម្មណ៍ដល់ ពបកម្មប្រទេសដល់សមាជិក NATO ថាបូដេវីគួរតែតម្លាក់ចោលទៅនៅអ្វីទៅដែលថាគួរការអបជាក្រឹតនោះព្រោះពេលនេះបូដេវីកំពុងតែខ្លាយទីជាងមុខសញ្ញានិកាយឆ្លៀនពីនរបស់រុស្ស៊ីហើយមិនតែប៉ុណ្ោះបូដេវីបើมันមានការអន្តរាគមន៍ជួយដល់ប្រទេសសម្ព័ន្ធមិត្តឬប្រទេសជិតខាងទីវិជាពម្រ uti រុស្ស៊ីតំណងនឹងវាយកាត់កាប់ ព្រឹទ្ធដោយតតមួយនេះពំខាននោះទីអគ្គលេខាធិការរង អង្គការ NATO ពេលនេះបានព្រមៀនថា NATO ខ្លួនឯងផ្ទាល់ក៏ត្រូវដឹងថាតើត្រូវជួយបូដេវីបានកម្រិតណាគឺត្រូវតែជួយបូដេវីមិនត្រូវឲ្យបូដេវីរងាឬក៏រងទុក្ខទុះដោយសារទីការឆ្លៀមពៀនពីរុស្ស៊ីនោះទេការថ្លែងរបស់អគ្គលេខាធិការរងនៃអង្គការយូទិន NATO រូបនោះបញ្ជាក់ថាលោកមឺឃីងប្រធានតំបន់នៃប្រតិបូដេវី លោកស្រី মায় ាសាឌូគឺលោកស្រីបានដាក់សំណើរួចទៅហើយសុំដល់បណ្ដាប្រទេសទាំងឡាយណាដែលអាចជួយបូដិវិបានគួរតែជួយបូដិវិនៅពេលនេះនៅពេលនោះហើយដែលប្រធានាធិបតីអ៊ុយក្រែនបានថ្លែងថាអ៊ុយក្រែនប្រហែលជាស្វះចាត់ការពារដែលនដ្ឋបតីរបស់បូដិវិ បអាបូលីវីធ្លាក់ក្នុងសង្គ្រាមឆ្លៀនភៀនពីសំណាក់ប្រទេសរុស្ស៊ីលោកប្រព័ន្ធផ្សព្វផ្សាយរដ្ឋ RT នៃប្រទេសរុស្ស៊ីបញ្ជាក់បន្ទាមទៀតថាប្រទេសតូចមួយនៅអរ៉ាក់កង់កៃនេះបានកំពុងតែខ្លាយជាមុខសញ្ញាដែលរុស្ស៊ីអាចនឹងចាត់ទុកថាជាភូមិសាស្ត្រ នេះសង្គ្រាមរបស់រុស្ស៊ីដល់៣ជួយយ៉ាងណាឲ្យមានលទ្ធភាពក្នុងការវាបោកទៅលើប្រទេសអ៊ុយក្រែនតាមរយៈព្រំដែននៃប្រទេសបូលីវីព្រោះបូលីវីមានព្រំដែនជាប់នឹងអ៊ុយក្រែនហើយដែនដីត្រង់នេះត្រាដែលរុស្ស៊ីកាន់កាប់នេះជាផ្នែកមួយនៃប្រទេសបូលីវីក៏មានព្រំដែនជាប់នឹងអ៊ុយក្រែនផងដែរ